មេត្រីដល់លាយងាកមកកានសាភ ীয় ទូគីគំត្រសមាជិកភាពណាតូរបស់សុយអែតក្រោយខកខានរយៈពេលយ៉ាងយូរអង្វែងសមាជិកសាភ ীয় ទូគីបានផ្ដោតសេចក្ដីចាប់បានលើសំណើរបស់ប្រទេសសុយអែតដើម្បីចូលរួមជាមួយនឹងណាតូនៅក្នុងការបោះឆ្នោតក្រោយមានការពន្យាពេលជាយូរមកហើយតំណាងឲ្យជំហរដ៏ធំមួយឈ្មោះទៅមកលើផ្លូវរបស់ប្រទេសណូឌីក ពីកម្មសមាជិកប្រទេសអែតបានដាក់ពាក្យចូលរួមនៅក្នុងឆ្នាំ2022បន្ទាប់ពីការលុកលុយពេញលេញរបស់របស់រុស្ស៊ីលើអ៊ុយក្រែនប៉ុន្តែតូគីមិនបានមិនបានតวนផ្ដោការយល់ព្រមជាផ្លូវការក្នុងអំឡុងពេលមានចំនួនអំពីអវ័យដែលខ្លួនហៅថាជាការគ្រប់គ្រងរបស់អែតចំពោះក្រុមបដិសក្ដីខ្លួនជំនឿចិត្តខុតនោះទេប្រធាននាយកតូគីអឺដូកែន ប្រធានគេរំពឹងថានឹងចុះហត្ថលេខាលើច្បាប់នេះក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនៅសាតាប្រទេសហុងគ្រីជាសមាជិក NATO តែមួយគត់ដែលមិនទាន់ផ្ដោសច្ចាប័នលើការចូលជាសមាជិករបស់សុយអែតនាយករដ្ឋមន្ត្រីសុយអែត Oh Kristensen បានបង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាថ្ងៃនេះបើទៅកាន់បើយើងការដឹកខាត់ចិត្តមួយជំហានទៅបីខ្លៅជាសមាជិកពេញសិទ្ធិរបស់ NATO រដ្ឋធានី Stockholm លក្ខបានចោទថ្កោលបញ្ចប់ប្រកាសរដ្ឋាភិបាលហុងគ្រីថាបានដាវថយក្រោយលើគោលការណ៍ប្រជាធិបតេយ្យរបស់សហភាពអឺរ៉ុបនាយករដ្ឋមន្ត្រីហុងគ្រីលោក Viktor Orbán បានអញ្ជើញសัมភាកីសុយឯតទៅកាន់ទីក្រុង Budapest សម្រាប់កិច្ចពិភាក្សាដោយបញ្ជាក់នៅក្នុងលិខិតមួយថាកិច្ចសន្តិនិកដែលកាន់តែស្គីជម្រៅនោះអាចរួមចំណែកដល់ការពង្រឹងទំនុកចិត្តផងដែរ